រៀនមែនអូគាត់ទុំរៀនគេយក400រៀនហ៎អស់270អស់270ឯងទៅរៀនធ្វើអាហ្នឹងរៀនធ្វើ Facebook អីក៏ YouTube YouTube ហ៎ហ្នឹងនេះខានហ្នឹងតទៅរៀនគេដែរតាពួកអីអូរីជីណលអូយចំណងទៅកាត់ទៅធ្វើយើងតាមរេកណងវាបានយើងគេអត់ស៊ីហកលោតមែនតែចៃដើមតិចព្រោះអាហ្នឹងគ្រាន់តែចំណាយពេលវេលាចៃដើមតិចតែចំណាយពេលវេលាច្រើនបើយើងខាតខាតពេលវេលាច្រើនបាទនេះគឺជាការ live unbox គ្រឿងទី3នៅកន្លែងស្ដាយហ្គេមដោយដៃមួយផ្ទាល់ទៀតហើយមួយគ្នាគាត់នឹងឯងគាត់ទិញម្នាក់គឺមកគ្រឿងគាត់យកទៅធ្វើ YouTube បាទគាត់យកទៅធ្វើ YouTube ជូនប៉ឲ្យប្រាដើរជោគជ័យក្នុងវិស័យ YouTube ហ្នឹងខ្លាយទៅជាអ្នកមានអាហ្នឹងតាត្រូវគឺអ្នកមានហើយបាទអត់មានលេងសើចទេអាក្បាច់ហ្នឹងគឺវាមែនតែនអត់មានលេងសើចឲ្យមែនជាការនិយាយអត់បានកែណាហើយ YouTube Facebook នេះហ៊ានតែយើងធ្វើត្រូវហើយគឺអ្នកមានហើយបាទឲ្យតែយើងធ្វើត្រូវឲ្យតែធ្វើត្រូវគឺនឹងខ្លាយទៅជាអ្នកមានហើយមិនមែនធម្មតាទេគឺអ្នកមានតែម្ដងអឺការលមុននិយាយគេអត់ជឿទេតែក្រោយហ្នឹងគឺមានអ្នកជោគជ័យច្រើនណាស់ហើយវាទៅជារឿងធម្មតាហើយអាធ្វើ YouTube ធ្វើ Facebook ខ្លាយទៅអ្នកមាននេះវាជារឿងធម្មតាហើយសម្រាប់អ្នកដែលគេដឹងរឿងហើយដល់សម្រាប់ដែលអ្នកមិនដឹងរឿងថាគេកុហកហើយថាវាមិនអាចអញ្ចឹងតែបើអ្នកដឹងរឿងធ្វើអាហ្នឹងខ្លាយទៅអ្នកមានគេគិតតែជារឿងធម្មតាហើយដោយសារវាច្រើនវាមិនមែនមានតែមួយទេគឺវាច្រើនបាទអញ្ចឹងមួយគឺត្រូវដឹងទេតាមណាអើតែយើងចេះតស៊ូវាអាចខ្លាយអ្នកមានមែនតែបើយើងធ្វើឲ្យដូចមួយឆាវមួយឆាវអាហ្នឹងវាអាចទេអាហ្នឹងតស៊ូខ្លាំងណាស់ធ្វើមិនត្រូវធ្វើឲ្យតតត្រូវយូយូផ្ទុះអាផ្ទុះម្ដងលុយសតហ៊ានតែផ្ទុះគឺលុយសតហើយចុចមួយទៀតចាខ្លាំងតិចមកហ្នឹងបាទហាយដាត់ហ្គេមរ៉េមបើ3245ដុល្លារហេឡូអូនរឿនហេឡូឡុងបាទហេងហេឡូ 5XU ហេឡូប្រាដឺបាទហេឡូអានេះគឺជាការ live unbox គ្រឿងទី3នៅកន្លែងស្ដាច់ហ្គេមដោយដៃមកផ្ទាល់តែម្ដងដែលមានតម្លៃគឺ1449ដុល្លារ MSI Pussy GL 7612UEOK បាទ CPU គឺ i7 ចំនួនទី12ឯណោះបាទ 12700H RAM 16G ជាប្រភេទ RAM DDR5 បើ4800អំធុមតេ VGA គឺរហូតដល់ RTX 3060G ឯណោះបាទខ្លាំងអានេះខ្លាំង all បាទខ្ញុំសូមបញ្ជាក់អានេះគឺខ្លាំង all ដែរម្ដងស្អីក៏ខ្លាំងណាស់អេក្រង់17អ៊ីង refresh rate 144 Hz អញ្ចឹង design កាត់ត render ដូចគាត់យកទៅធ្វើ YouTube អីគឺត្រូវទាំងអស់បាទត្រូវទាំងអស់មកចង់យកធ្វើអីធ្វើទៅមកឆ្លាញ់ចង់យកទៅ live game live អីមកឆ្ងាញ់បាទតនីរយៈពេល2ឆ្នាំស្ដាច់ Windows Software Game គឺខ្ញុំ free មួយពេញតែម្ដងអាវ៉ាន់ថែមគឺមានកតាបបាទមានកតាបតាបនេះហើយម៉ៅហើយទឹកកាសអូនីគូម៉ា1ទឹកលាងកញ្ចក់1 screen 17អ៊ីង1ហើយតំណប់ម៉ៅអាតូចមួយអាធំមួយបាទអញ្ចឹងត្រូវការតែងអាចមករកតែងបាននៅកន្លែងស្ដាច់ Game សុខភាពល្អមែនល្អទាំងអស់គ្នាវា500អត់មានវា500ជាងវាទៅ